ពីលើស្មាឆាប់ទៅយឹមទៅខ្ញុំយកបន្តហើយយកក្មេងនេះទៅទុកឲ្យបានស្រួលផងជើងត្រូវការវានៅថ្ងៃមុខយ៉ាងណាថែរក្សាវាបានល្អផងណាយើងសម្រាប់ហើយបាទអាសានបេះដូងរបស់ឯងដូចជាលោតញាប់ជាងមុនហើយគ្មានទេនាងមិនត្រូវមានមនោសញ្ចេតនាជាមួយមនុស្សលោកពេកទេនាងស្ដាប់បានហើយឬនៅខ្ញុំយល់ហើយថ្ងៃក្រោយយើងនឹងជ្រើសរើសថ្ងៃខែល្អសម្រាប់យើងឡើងក្រុងរាជធ្វើជាស្ដេចព្រោះអ្នកណាក៏គេដឹងដែរថានៅប្រទេសចិនយើងនេះមិនអាចអត់ស្ដេចបានទេតើមែនទេពួកឯងទាំងអស់គ្នានិយាយមកមើលមែនហើយប៉ុន្មានហើយជាការពិតណាស់យើងទាំងអស់គ្នាមិនអាចរស់ដោយគ្មានស្ដេចបាននោះទេឲ្យឆាប់ឡើងបើសិនជាធ្លាក់ចុះទៅខាងក្រោមដាច់ខាតគ្មាននរណាអាចជួយនាងបានទេឡើងមកឈេងឈេងប្រាំងឡើងខំឡើងមកអូនឈេងឈេងឡើងមកអូនខំប្រាំងឡើងខំប្រាំងឡើងអូននាងយល់សប្តិទៀតហើយហ៎តើខ្ញុំអាចចូលបានទេកុំចូលមកអីខ្ញុំមិនចង់ឲ្យគេរំខានកិច្ចការរបស់ខ្ញុំទេប្រហែលឆ្នាំនេះនាងតែងតែយល់សប្តិឃើញអាបំបានខ្លួននោះណាកាលពីយប់មិញយើងបានឃើញវាបាត់ស្រមោលនៅក្រោមពន្លឺថ្ងៃតើអាវនោះនៅក្នុងទូដែកមែនទេចាំមែនមានរឿងអីហ៎គ្មានទេថ្ងៃនេះប៉ូលីសទូរស័ព្ទមកសួរយើងថាតើមនុស្សធ្វើយ៉ាងណាទៅអាចបំបានភ្នែករបស់គេបានចឹងអាចដែលអាចបំបានខ្លួនបាននោះតែត្រូវបែកការដែរទីចុកចិត្តចោះគ្មានអាណាដឹងពីរឿងនេះទេព្រោះថានោះជាអាវុធសម្ងាត់យ៉ាងពិសេសសម្រាប់ជួយសង្គ្រោះហេតុអីបានជាបងត្រៃជ្រាវពីរឿងអាចបែបនេះទៅវិញអូរឿងទាំងអស់នេះវាគឺជាចំណោទចិត្តរបស់យើងណាបងមិនខ្លាចគេលួចទេមិនខ្លាចទេព្រោះថារបស់នេះមានតែយើងទេទើបអាចប្រើបានត្រូវការកាហ្វេទេនឹងល្អThank you.
ណែសុំនាងនិយាយប្រាប់យើងមកមើលតើក្មេងទឹក18អ្នកនោះតើនៅថ្ងៃណាតើមានអីតាក់ទងនឹងគេអូប្រកបជាមានតាក់ទងព្រោះតើក្មេងទាំងនោះសតតែក្មេងមាននិស័យអាចទៅរីធ្វើជាស្ដេចបានណាធ្វើជាស្ដេចវិញតើត្រូវការក្មេងទាំងនោះបានប្រយោជន៍អីទៅនិយាយជាមួយខ្ញុំអីនេះមិនមែនទេបងសៃខ្ញុំអាចហៅបងសៃបានទេណាអូចាននាងញញឹមរឿងអីហ្នឹងហ៎ញញឹមអត់ផងហ្នឹងអត់អានយ៉ាដាដាយល់ឡើងយល់ឡើងឡើងយល់ឡើងយល់ឡើងមើលអើចង់ងមយ៉ាមយ៉ាមដាដាដាអយល់ឡើងទៅចង់ងមយ៉ាមចង់ងមយ៉ាមដាដាដាអយល់ឡើងទៅចង់ងមយ៉ាមពូវាចាំជិះលងណាតើពូវាជិះនរណាទៅពូវាជិះចាំផងក្នុងធនាគារឥឡូវនេះវានៅក្នុងរោងចក្រឯណោះវាចាំមនុស្សមួយចំនួនធ្វើជាចំណាប់ខ្មាំងឥឡូវយើងមានការពិបាកខ្លាំងណាស់បើអញ្ចឹងយើងគិតយ៉ាងម៉េចទៅវិធីចាប់ខ្លួនវាឲ្យអាប្រោះមកយ៉ាត់បាញ់ណោះតើក្រមឯងទៅយើងខ្លាំងក្រមឯងស្រាយទេកុំខ្លាចកុំខ្លាចកុំខ្លាចស្រាយទេអើដៅដៅអលឡានដៅដៅដៅកំលឹងកំលឹងអត់កំលឹងមកដៅដៅអាយឈួតហើយអូយើងមានគ្នាច្រើនណាស់យើងកំណត់ឲ្យឯងក្នុងរយៈពេល2ម៉ោងតែយកធម្មភាកចាំឲ្យយើងមកគ្រឿងបើមិនអញ្ចឹងទេរយៈពេល5នាទីយើងនឹងសម្លាប់មនុស្សម្នាក់ចាស អរលោកទាំងឡាយអរុនសួស្តីនាងជាណាដែរចាំភ្លើងដែរឲ្យស៊ីឈ្នួលឈិនឈីអេលោកអតិការមិនទៅលោកមានប្រសាយ៉ាងនេះខ្ញុំសម្រាប់មនុស្សដែលត្រូវសម្រាប់លោកគួរតែឲ្យខ្ញុំថាមេកងសន្តិសុខវិញទៅព្រៃយើងមិនចង់ចំណាយប្រាក់សម្រាប់នាងទេចំណាយប្រាក់ហ៎លោកទុកចិត្តចុះម្ដងនេះខ្ញុំនឹងជួយលោកដោយមិនគិតថ្លៃអីទាំងអស់ណាI'm sorry.
ទៅមើលមនុស្សខាងក្រោមណាណាស្គៀមអាយបាបបាណាស្គៀមណាស្គៀមក្រាបចោក្រាបចោឆាប់ឡើងមកឆាប់ឡើងអត់មានប្រពន្ធទេមិនដាច់កុហកខ្ញុំទេខ្ញុំមកលើកនេះគឺប្រុសតែចង់តាមរកកូនប្រុសរបស់លោកបើសិនជាខ្ញុំរកគេឃើញហើយនៅរស់ទៀតនោះលោកត្រូវចំណាយប្រាក់500,000ឲ្យខ្ញុំតែបើសិនជាគេស្លាប់លោកក៏ត្រូវឲ្យប្រាក់នោះមកខ្ញុំដែរលីទេតែយល់ព្រមកុំភ្លេចទូរស័ព្ទទៅរកខ្ញុំណាស្ដាប់ឲ្យបានបានចុះផ្សាយថាក្រុមជនពេលទៅនោះវាមកចាប់ទៅរូទៀតហើយទោះស្ដីដូច្នេះបងប្អូនយើងទាំងអស់គ្នាត្រូវតែប្រយ័ត្នប្រយែងមែនតើណាស្ដាប់បានទេបាទស្ដាប់បានហើយបាទហឹមខ្ញុំមកធ្វើអីនោះខ្ញុំសន្យានឹងនាយកមន្ត្រីពេទ្យថាថ្ងៃច័ន្ទថ្ងៃពុធថ្ងៃសុក្រមកជួយខ្ញុំដឹងថានាងមានស្មារតីទទួលខុសត្រូវក្នុងការងារខ្ពស់ណាស់ដឹងអញ្ចឹងល្អណាស់តែនាងត្រូវតែប្រយ័ត្នប្រយែងមែនតើណាមិនមែនធម្មតាទេចំណែកបងក៏អញ្ចឹងដែរយើងនឹងខោទេយើង5នាទីចុះយកនេះយើងសម្រាប់ទៅរកដៃលើទីនេះទាំងអស់បាយនឹងអមណាកុំឲ្យជិតយើងប្រយ័ត្នយើងសម្រាប់នាងកុំផ្ដេសដាសោះទម្លាក់វត្តចុះទៅបើមិនចឹងទេយើងនឹងសម្រាប់នាងមុនឯងទម្លាក់វត្តចុះសិនទៅប្រយ័ត្នយើងសម្រាប់នាងនាងឆាប់ចេញព្រៀមទៅចេញទៅឲ្យលឿនហើយបើមិនចឹងទេយើងសម្លាប់នាងមុនទៅមន្ទីរពេទ្យនេះវាគ្មានលទ្ធភាពព្យាបាលកូនប្រុសរបស់យើងឥឡូវយើងត្រូវតែសម្លាប់ក្មេងទាំងនេះចោលយ
ើងត្រូវតែសម្លាប់ឲ្យទាល់តែអស់ឥឡូវគិតយ៉ាងម៉េចដែរយើងត្រូវតែសម្លាប់ពួកវាឲ្យអស់ឯងត្រូវរបួសហើយយូសាសាទីប៊ីប៊ីឯងត្រូវរបួសហើយចាំខ្ញុំជួយរំជូនណាមិនអីទេឯងនិយាយមកមើលតើយើងអាចចេញទៅបានទេមិនបានទេគ្មានសង្ឃឹមទេចាំខ្ញុំតាបងមើលកូនតានៅខាងក្រៅឯណោះគិតយ៉ាងម៉េចទៅយកមិនបានសោះអីយ៉ាកំភៃអីមនុស្សឈួតនោះគេទៅបាត់ហើយរឿងដែលខ្ញុំបារម្ភបំផុតនោះគឺក្មេងៗទាំងនោះណាមិញនេះអាចអត់មានលឺគេនិយាយថាម៉េចទេអើទៅខ្ញុំយកអីកុំឆ្ងល់អីជុំចៅស្បបានហើយកំភៃអីកំភៃអីធ្វើតាមសម្រួលទៅអោកគ្នាយើងប្រយ័ត្នប្រយែងមែនទេណាបាទកំយំកំយំណាលោកទៅតាមថ្មីហ៎តាមគេដែរបាទត្រូវតែសម្លាប់ទីរក់នេះចោលទាំងអស់ទៅយើងត្រូវតែសម្លាប់ចោលទាំងអស់បងសំណាញ់យើងចាំមនុស្សឈួននោះបានហើយអូនដឹងហើយសំណាំងណាស់ដែលអូនផ្ដាល់តំណែងបងតាន់ពេកអូនមកនេះបិទជិះមិនខុសមែនមែនហើយបងថ្ងៃនេះរវល់ណាស់មែនទេមែនហើយអញ្ចឹងតិចទៀតញ៉ាំបាយជាមួយគ្នាណាមិនអីទេបងកំដៅអូនជានិច្ចឯងនេះខូចណាស់ហ៊ានសើចចំអកដាក់យើងផងហើយពេលណាទៅបងត្រឡប់មកវិញជនពៀលពិតប្រកបមិនតាន់មកដល់ទេណាថាម៉េចឆ្ងល់ហ៎មកតាមបងឯងនេះគួរឲ្យស្រឡាញ់ណាស់យើងនាំឯងទៅដើរលេងណាលាសិនហើយលោកលីមានគេលួចខ្មែងទៀតហើយយើងនាំឯងដើរលេងប៉ុន្តែរឿងដែលគួរឲ្យរំភើបមិនបានចប់ដល់ឡាយទេម្ដងនេះយើងមិនឆោតឯងបានទេមកតាមយើងមកអ
ចឹងរៃយកគ្រាន់តែប៉ុណ្ណឹងក៏តាមយើងមិនទាន់ដែរមានអីក៏អស្ចារ្យនៃស្ងៀមមិនមិនបន្តតាមការអីចេញមកតាមទឹកឯងជាស្រីចំណែកឯងក៏ស្រីដែរយាយព្រាមមកបាច់បានចាប់ក្មេងនេះល្ងងណាយើងមានរឿងអីទៅប្រាប់ឯងនោះឯងអត់ដឹងថាយើងជាអ្នកក្លាហានកំមុំទេហ៎ឥឡូវមើលឲ្យច្បាស់ទៅឯងជាអ្នកក្លាហានកំមុំហ៎ក៏ហើយឯងបានប្រយោជន៍អីទៅយើងមកឆាតឯងឲ្យមកនេះក៏ព្រោះទីចង់ចាប់ឯងយករង្វាន់$500,000ហុងកុងដែរកុំនិយាយច្រើនស្រាប់ទៅទម្លាក់ក្មេងនោះភ្លាមល្អបើឯងគាត់បានប្រយោជន៍ចុះហើយលោកមុនសេ
ឲ្យដំណឹងតាអាជ្ញាបាលក្មេងនេះផងណាបានឈេងឈេងកាន់តែណាអីមិនទៅមិនបានទេលោកគ្រូមិនចូលចិត្តមនុស្សអាក្រក់ដូចជាយើងចឹងទេថ្ងៃក្រោយត្រូវចេះខែខ្លួនផងណាកុំចាំអីខ្ញុំលាសិនហើយឈេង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 កុំតាមអីលុតជង្គង់ចុះទៅនាងត្រូវនៅទីនេះបម្រើកិច្ចការរបស់យើងបន្តទៀតទោះជាយើងឲ្យនាងធ្វើអីក៏ដោយនាងត្រូវតែប្រឹងប្រែងអស់ពីលទ្ធភាពដើម្បីសម្រេចកិច្ចការរបស់យើងឲ្យបានចា៎លោកគ្រូតង់តង់មិនបានចូលអូនយំចឹងគ្មានទេមានរឿងអីនិយាយប្រាប់បងមើលខ្ញុំអត់អីទេចំណែកបងដោះស្រាយកិច្ចការក្នុងមន្ទីរពេទ្យបានយ៉ាងម៉េចហើយក្មេងតែគេចាំទៅនោះឥឡូវស្លាប់បាត់ទៅហើយបែកគ្នាជាង10ឆ្នាំមកហើយស្បែកដៃឯងនៅតែដូចមុនតើអាកញ្ចានោះបានអាចបាត់សមោលពីណាមកនេះជារឿងរបស់គេឯងកំលុកដៃចូលឲ្យសោះណាមិនបាច់ខ្វាក់យើងទេកាលនោះពេលដែលយើងចេញពីកន្លែងរបស់គាត់សំណាងណាស់ដែលបានឯងជួយថែរក្សាយើងឲ្យយើងស្គាល់ពីតម្លៃនៃជីវិតមនុស្សហេតុអីបានជាគេចាប់ក្មេងច្រើនយ៉ាងនេះលោកគ្រូថាក្មេងទាំងនេះថ្ងៃក្រោយនឹងអាចជួយគាត់ឲ្យឡើងទៅរៀនធ្វើជាស្ដេចបានខ្ញុំសង្ឃឹមឲ្យសោះយើងប្រឹងប្រែងដើម្បីគាត់ធ្វើអីឯងលះបង់ទៅឯងយល់ខុសហើយថ្ងៃណាមួយគាត់នឹងឡើងធ្វើជាស្ដេចបង្ខាំងឈិនសានឯងគួរតែមានចិត្តមេត្តាខ្ញុំសម្រាប់ពីរក់ទាំងនោះអីម្យ៉ាងទៀតឯងប្រឹងប្រែងដើម្បីគេយ៉ាងនេះតើមានលទ្ធផលអីទៅចំណាយជីវិតតូចតាចទាំងនោះតែបានស្លាប់ទៅតើវិកិត្តធម៌ចំពោះគេដែរទេឯងធ្វើមិនដឹងមិនលឺទៅវារួចគ្នាបាត់ទៅហើយបើមិនអញ្ចឹងទេលោកគ្រូនឹងឲ្យយើងសម្លាប់ទាំងឯងទៀតប្រាប់ឲ្យដឹងបើចង់សម្លាប់សម្លាប់ភ្លាមលើក្រោយនាងប្រហែលជាគ្មានសំណាងល្អបែបនេះទេចង្រៃយោស្មានតែយើងខ្លាចឯងណាស់ទៅឯងគ្មានផ្លូវទេចាប់ពីថ្ងៃនេះតទៅនាងមានឈ្មោះថាឈឹមសានណាលើយ៉ាងណាក្នុងរយៈពេល10ថ្ងៃយកអាវបំបាំងខ្លួនឲ្យតតែបានបើយកអាវនេះបានហើយត្រូវសម្លាប់លោកសាស្ត្រាចារ្យចោលតែម្ដងបើមានការធ្វើប្រហែសសម្លាប់ខ្លួនឯងនាងធ្វើអីណាកញ្ញុំនិយាយប្រាប់នាងប្រមាណដងហើយថាទីនេះគ្រោះថ្នាក់ណាស់ឆាប់ចេញទៅវិញទៅចេញទៅមានអីគ្រោះថ្នាក់ទៅតាមមួយថ្ងៃនៃទីនេះគ្មានអីសោះហេតុអីបានជាមិនឲ្យខ្ញុំមើលផងតើបងមានអីលាក់លៀមនឹងខ្ញុំហ៎តើនាងចង់ដឹងរឿងអីតែឲ្យបងបានខ្លួននោះខ្ញុំក៏បានរួមចំណែកដែរតាមស្មានអាវនោះគឺមិនអាចជួបកម្មរស្មីក្រហមបានមែនទេបើចឹងចឹងមែននាងជាអ្នកដឹងដំណឹងនេះមុនគេទាំងអស់តាមមែនទេបើអញ្ចឹងប្រហែលថ្ងៃនេះតើបងស្រាវជ្រាវពីរឿងអីទៅយើងកំពុងតែស្រាវជ្រាវបន្ទប់សង្គ្រោះជាបន្ទាន់ដំណាំទាំងនេះកន្លងទៅវាងាប់អស់ទៅហើយតែឥឡូវនេះវាមានជីវិតឡើងវិញ
ានផ្កាទេមានក្នុងរយៈពេល1ខែមានផ្កាសេងឆេងរៀងរាល់ថ្ងៃនឹងអាចយកចេញទៅហាថ្ងៃហើយយប់ឡើងនឹងជួយស្រោចវាផងផ្កានេះគឺខ្ញុំយកដាក់បាត់តែខ្លួនឯងសង្ឃឹមថាថ្ងៃក្រោយវានឹងមានជីវិតដូចមនុស្សចឹងធ្វើយ៉ាងណាត្រូវយកអាវបังខ្លួននោះឲ្យតតបានរួចហើយសម្រាប់លោកសាស្ត្រាចារ្យនឹងចោលតែម្ដងបើសិនជានាងមានការពេលប្រហែលទៅសម្រាប់ខ្លួនឯងវត្តអេនេះមិនមែនជាកំហុសខ្ញុំទេរឿងដែលកើតឡើងចុះប្រហែលគឺជាបាតុហេតុខ្ញុំគ្មានចេតនាទេមានចេតនាបើគុំតនាងយកក្មេងនោះក្មេងនោះក៏មិនដាច់ពីលើផ្ទះស្លាប់ដែរបើសិនជាគ្មានស្រីចង្រៃមករំខានក៏គ្មានរឿងបែបនេះកើតឡើងដែរបានហើយចុំនិយាយទៅអ្វីដែលនាងនិយាយកុហកគេបានតែកុហកខ្ញុំមិនបានទេណែលោកឯងនិយាយបែបនេះគឺចង់បង្អាក់ចិត្តទៅខ្ញុំមែនទេឡោះលោកនេះចាត់ទុកតែខ្ញុំជួយលោកឯងម្ដងទៀតទៅចាស់នាងណាធ្វើយ៉ាងណាតាមអរគុណរបស់ខ្ញុំមិនឃើញណាទុកចិត្តចាស់ខ្ញុំយកប្រាក់លោកខ្ញុំប្រកាសជួយលោកអរគុណហើយចាំជាពិបាកមែនមានបៃសាយរបស់យើងនោះជាអ្នកណាទេហ៎ខ្ញុំអត់ដឹងទេយើងនឹកឃើញរឿងមួយតែតាមដែលយើងប៉ាន់ស្មានគេស្លាប់កាលពី10ឆ្នាំមុនណាមែនហើយឆិនឈីគឺខ្ញុំជាអ្នកសម្លាប់តែផ្ទាល់អ្នកដែលហ៊ានចូលមកវិមានបៃសាយរបស់យើងមានតែអ្នកខ្លាហានសម្ងំទេវាតែមកអុកឡុកកិច្ចការរបស់យើងគ្រប់ពេលវេលាលោកតាកិច្ចការនេះទុកឲ្យខ្ញុំចាត់ការជាមួយវាចុះអារឿងនេះទុកឲ្យអ្នកដតីចាត់ការតែចុះអាជាវតាឯងតែចាត់ការរឿងនេះភ្លាមបើពេលចាំបាច់សម្រាប់វាចោលតែម្ដងទៅឬទេបាទអាកញ្ចាស់ចឹងឡៃជិលពឹសរបស់គេពិតជាសាហាវណាស់
ៀនសន្និដ្ឋានថារឿងនេះមិនអាចកើតឡើងទៀតទេតែបើសិនជាមានកើតឡើងទៀតយើងមានលទ្ធភាពគ្រប់គ្រាន់ដើម្បីទប់ទល់កុំនិយាយច្រើនពេកអ្ហាហើយចាំមានរឿងអីនោះរឿងកូនលោកបាក់ខ្លួនខ្ញុំលេងខាងលើហើយណ៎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 យើងកំពុងតែប្រជុំវិញនិយាយថាម៉េចតាមហ្នឹងចាំនិយាយអីស្រេចច្រឡប់តែរឿងយើងកំពុងតែមានការស្មុគស្មាញពីរឿងបាត់ទៅរក់មិនគ្នាមកលោកការប្រជុំរបស់យើងអញ្ចឹងចាប់ពីពេលនេះទៅយើងលែងរំខានពួកលោកទៀតហើយចាំនិយាយអីស្រេចច្រឡប់តែរឿងតាមហ្នឹងចាប់ពីពេលនេះទៅយើងលែងរំខានពួកលោកទៀតហើយប្រយ័ត្នមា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 នម
ឆាប់ចូលទៅក្នុងភ្លាមទៅនៅសល់តែ1នាទីទៀតរទេះភ្លាមមានគ្រោះថ្នាក់ហើយទៅឆាប់ចូលទៅជួយមនុស្សខាងក្នុងផងឲ្យឆាប់ឡើងទៅមិនទៅមិនចាប់ភ្លាមទៅនិយាយថាម៉េចលោកគ្រូប៉ែតថាបងសម្រាប់កន្លះឆ្នាំទៅអាចជាបាននេះអញ្ចឹងដំណឹងអាក្រក់បាទដំណឹងអាក្រក់វិញបងបងត្រូវទីការជើងកុំអារម្មណ៍ពេក
បាទសិនជាអូនមានបំណងចង់ចាត់ការជាមួយជនពាលទៅនោះបងគ្រប់គ្រងចិនិចណាបងដឹងរឿងនេះពីកាលណាតាំងពីពេលនៅមុខស្ថានីយ៍រថភ្លើងបងឃើញអូនឈរសម្លឹងមើលបងថ្ងៃក្រោយកុំញញឹមលួយលាក់ទៀតហើយមិនត្រូវសម្រាប់ទឹកភ្នែកដែលលួយលាក់ទេមានការអីនិយាយប្រាប់បងមិនស្ដាប់បានទេឈប់យំតែចប់សិនទេបងត្រូវតែសរសេរចប់សិនគឺចប់សិនទៅទេមិនបានទេបងដឹងរឿងរបស់ខ្ញុំយូរហើយបងដឹងយូរហើយហើយដូច្នេះហើយនៅពេលដែលបងស្រាវជ្រាវអាវកំបានខ្លួនបងមិនចង់ឲ្យអូនលោកដាច់ក្នុងរឿងនេះទេហេតុនេះហើយបាច់ជាបងមិនឲ្យខ្ញុំចូលទីនេះតើមែនទេបងអាចមានលទ្ធភាពធ្វើឲ្យស្ការដែលងំរស់ឡើងវិញនេះជារឿងរបស់បងអូនឆាប់ចេញពីទីនេះភ្លាមតោះតែខ្ញុំជឿថាពួកគេប្រកបជាមិនអត់អស់ឲ្យបងទេតែណាវិញតារបស់បងនៅចំក្នុងផ្នែករបស់បងបងមិនស្លាប់ងាយងាយទេពេលនេះអូនកុំបារម្ភពីបងបើយូរតែមកជួយបងមិនអីទេអូនទៅមិនជួយមកមូសៀទីហ្វាន់ជួយទោះជាអូនអាចចូលមកបានក៏បងមិនអោយអូនចេញទៅវិញដែរបងនឹងពាក់អាប្រម៉ាញ់ខ្លួនរបស់បងថែរក្សាផ្ការបស់បងឲ្យមានជីវិតរស់ឡើងវិញដើម្បីឲ្យគេមានឱកាសបញ្ចេញនូវក្លិនក្រអូបរបស់គេ
ជិលពឹសប្រមាណដើមកំរវល់ខ្ញុំអីអាយត្រូវទៅជួយគេភ្លាមទៅតាមយើងស្មានមានតែអ្នកក្លាហានកំមុំទេទើបអាចជួយដល់ពួកយើងបានណាយើងជាបានរបស់ឯងរួចហើយឯងចង់ទៅណាបើទៅទៅវិធីជាបានឯងសាហាវមែនឯងជាអ្នកជួយជីវិតយើងឥឡូវឯងចង់ឲ្យយើងធ្វើអីឯងប្រាប់យើងមកចុះតែយើងសូមប្រាប់ឯងឲ្យហើយឯងកំណៃជាមួយអាកញ្ចាស់នោះទៀតព្រោះអាកញ្ចាស់នោះវាសាកបាប់ប្រកាន់ច្រើនណាស់ឯងគួរតែសារភាពទៅល្អសាច់ឯងទៅចុះយើងគ្មានពេលទេឲ្យឆាន់តិចទៅជោគជ័យហើយជោគជ័យហើយឆេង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 តារាសំឡេងឆេងឆេងអាប្រម៉ាំងខ្លួនយើងបានជោគជ័យហើយអាវបំបាំងខ្លួននោះយកបានហើយនៅអាវបំបាំងខ្លួនมันអាចមានប្រសិទ្ធភាពនៅក្រោមពន្លឺថ្ងៃទីតាមខ្ញុំយល់យើងគួរតែពន្យាពេលដើម្បីឲ្យលោកសាស្ត្រាចារ្យធ្វើការស្រាវជ្រាវតទៅទៀតបើមិនអញ្ចឹងទេការស្រាវជ្រាវរបស់គេប្រកបជាមិនអាចសម្រេចបានឡើយទោះជាយ៉ាងណាក៏ដោយមុនថ្ងៃលិចត្រូវតែសម្រេចយកអាវបំបាំងខ្លួននោះឲ្យតតែបានដល់ពេលនោះអាជីវប្រកបជាជួយយើងបញ្ជារបស់លោកតាខ្ញុំនឹងខិតខំធ្វើឲ្យចាស់តែបានសម្រេចប្រសើរណាស់នៅក្នុងចំណោមទីរក់ទាំងប៉ុន្មានបើសិនជាអ្នកណាម្នាក់មាននិស័យធ្វើជាស្ដេចនោះយើងនឹងតែងតាំងគេធ្វើជាមន្ត្រីពិសេសរបស់យើងណាមួយថ្ងៃមួយថ្ងៃទាំងតែពីយំឥឡូវយើងឲ្យឯងសម្រាករហូតចុះយើងបានស្រាវជ្រាវពីរូបមន្តក្នុងការផលិតអាបំបានខ្លួនបាយស្ដាយណាស់វាក៏ជាពេលស្លាប់របស់ខ្ញុំដែរព្រោះខ្ញុំដឹងថាខ្ញុំនឹងស្លាប់ដោយសារថ្នាំពុកនៅក្នុងលោកនេះបើសិនជាគ្មានឈិញឈិញនៅក្បែរខ្ញុំមានឈិញឈិញនៅក្បែរខ្ញុំខ្ញុំប្រកាសជាគ្មានលទ្ធភាពអាចរស់ដល់សពថ្ងៃនេះទេបាទសញ្ជានាងដឹងថាក្តីបំណងរបស់ខ្ញុំតែមួយគឺព្យាបាលរបួសដៃរបស់នាងនាងប្រកាសជាមានការប្រែកអខ្លាំងទោះជាយ៉ាងណាក៏ដោយនៅពេលដែលនាងត្រឡប់មកវិញត្រូវតែយកអាវបំបាំងខ្លួននោះមកឲ្យយើងហើយសម្រាប់សាស្ត្រាចារ្យនោះចោលទៅនាងដាច់ខាតត្រូវតែសម្រាប់វាកុំតបតែអសោះខ្ញុំស្លាប់តែបាត់ភ្នែកមិនចិត្តទេលោកសាស្ត្រាចារ្យ
សំលោកធ្វើការស្រែកគ្រាតទៅទៀតចុះកុំរវល់ពីខ្ញុំអីយើងលើកថាកំមុំក្លាហាននេះពិតជាអស្ចារ្យណាស់ទាំងរាយយកចាំមួយថ្ងៃទៅហើយមិនក៏មិនបានឃើញគេមកដល់ទីលោកតាឲ្យយើងមកសម្លាប់ឯងចិនសាស្ដាប់ខ្ញុំនិយាយសិនឈប់មកទៅលើកនេះយើងដាច់ខាតត្រូវតែសម្លាប់ឯងឯងស្មានតែអាចសម្លាប់យើងបានតែងាយហ៎នេះជាបញ្ជារបស់លោកតាយើងត្រូវតែធ្វើតាមយើងសន្យាថាពេលដែលឯងស្លាប់ទៅយើងនឹងជួយធ្វើកិច្ចការឲ្យឯងឈប់សិនអ្នកដែលស្លាប់នោះមិនមែនខ្ញុំទេការពិតគឺឯងនៅពេលដែលឯងស្លាប់ទៅយើងក៏យល់ព្រមធ្វើកិច្ចការឲ្យឯងដែរអញ្ចឹងយើងនឹងសម្លាប់លោកសាស្ត្រាចារ្យមិនបានទេសម្លាប់លោកសាស្ត្រាចារ្យមិនបានទេសម្រាប់មនុស្សរបស់លោកតាតែប៉ុណ្ណោះតែយ៉ាងណាឲ្យតែឯងមានការភ្ញាក់ខ្លួនយ៉ាងនេះវាជាការមួយល្អហើយឲ្យតែឯងសារភាពឆាកជីវិតរបស់ឯងមានតម្លៃជាងអ្វីអ្វីទាំងអស់តែកំហុសរបស់ខ្ញុំមិនអាចលុបលាងបានទេខ្ញុំអមអ្នកទាំងអស់គ្នាខ្លាំងណាស់ចេញណាស់តែចឹងឡើយយកកុំទីចោលខ្ញុំអីគ្មានបានការសងយើងត្រូវម៉ូតូយើងជិះសិនតើចាប់ពីពេលនេះតទៅឯងមិនមែនដូចមុនទេណាចាប់ត្រឡប់ទៅវិញទៅឈិនសាននៅតែជាឈិនសានដដែលមិនពិតទេឈិនសានឯងខ្លាចតែជាឈ្មោះផ្សេងក៏បានដែរពួកឯងត្រឡប់ទៅវិញទៅកុំរវល់ពីខ្ញុំអីយ៉ាងไรយោម៉ូតូរបស់យើងមិនក៏មិនលឿនដូចគេសោះអញ្ចឹងខ្ញុំស្ទើរតែភ្លេចឯងបាត់ទៅ
តង់ឬមិនមែនមិនសំខាន់ទេសំខាន់បំផុតគឺឯងចេះភ្ញាក់រលឹកឡើងវិញម៉ែពួកឯងនឹងនិយាយស្អីទៀតនឹងឆាប់ឡើងមកលោកតាឲ្យគេទៅសម្រាប់លោកសាស្ត្រាចារ្យហើយឆាប់ទៅជួយគេព្រមតែម៉ែណែ
របស់ដែលយើងផលិតបានអាចបំផ្លាញបានក៏ជាការល្អដែរអញ្ចឹងតែយើងអញទៅមិនចិត្តចុះអញគិតយ៉ាងម៉េចតើគេមិនទៅទីអញ្ចឹងយើងគិតទៅណាវិញទៅសង្គ្រោះទីរក់ក្នុងវិមានបីសាទៅទៅពីអ្នកយើងទេហ៎អញ្ចឹងយើងគួរតែយកវត្តទៅជាមួយផងណាអូនអាចនាំបងទៅមើលផ្កាដែលរីកហើយបានទេต้องยังให้ตื้อลำเลยอ่ะนี่兩個夠膽闖入我禁宮喐佢怪佢，你怪你去咗边啊？我唔系怪佢，系我脚软啫。就凭你两个，就想以下犯上，你怪我都冇用噶啦，四大护法。怪佢死掂就死，你对付公公，我对付嗰四件。冲啊！死啦！唔知系咪吸得沼气多好嗨啊？点算啊？神唔救佢嚟噶喎！唔好俾佢集中精神啊！走！今次我要攞你哋嘅命！再唔走会中毒噶，走！
炸到你毛都冇。哇，乜呢个迟得咁急啊？佢仲未死啊？虽然毁灭咗，但佢意志早已控制自己。
很开心，可不可以跟我一起看翠山南开花？我哋咁样好失礼噶嘛，系嘛？系搂住佢啊，搂住佢啊！